ដល់ម៉ោងលេងហើយពេញលេងហើយអ្នកសៀមរាបតោះចាប់ផ្ដើមបាញ់ទឹកបាញ់ផុកបាច់ប៉ាត់ម្សៅតែហាមលោកណាមើលទៅឆ្នាំនេះដឹងយ៉ាងណាយ៉ាងណីទេកក់កុញសម្បើមណាព្រឹត្តិការណ៍អង្គរសង្ក្រានផងហើយលេងនៅ Pub Street ទៀតមិនដឹងជាមានកម្លាំងដើរបាន3ថ្ងៃអត់ទេនេះគ្រាន់តែឃើញទស្សនភាពបែបនេះហើយអ្នកដែលមកលេងអង្គរសង្ក្រានខេត្តសៀមរាបគឺរងចាំយ៉ាងផ្ទះសាហ្មងតាំងពីថ្ងៃ13ម៉េះហើយថ្ងៃនេះដល់ថ្ងៃ14ពេញចូលឆ្នាំហើយគឺថាពេញលេងតែម្ដងហើយ team យើងនេះមិនថា team យើង team គេទេថ្ងៃនោះគឺថាស្កិលគ្រប់គ្នាឲ្យទៅដល់កាត់តែមុននឹងយើងប៉ាតមុននឹងយើងអោបថើបគេហ្នឹងសូមសូមគេផងញាតិគេអត់ឲ្យនេះរដូវកាលចូលឆ្នាំថ្មីអញ្ចឹងគេហៅថាបង្ហាញនៃក្តីស្រឡាញ់ណាអញ្ចឹងកុំប្រកាន់ទោសអូសដំណើរអីណាយើងលេងដោយភាពសប្បាយរីករាយជុំគ្នាហើយសូមលេងដែលមានការប្រុងប្រយ័ត្នផងផ្សេងជាងគេអ្នកដែលមានកំភ្លើងធំធំនោះបងកំបាញ់ទឹកដាក់មុខអូនណាខ្លាំងខ្លាំងពេកខ្លាច់ធ្លាយក្រភ្នែកហើយបើថាស្រីស្អាតទៅឡើងស្តុបផងចាំមើលគាត់ពាក់អាវវាឲ្យយើងមើលចោះចាំមើលថាប្រុសប្រុសឃើញឲ្យគ្នាតបចិត្តមិនឲ្យបាញ់ល្មិចបើថាសិកស៊ីល្អប្រដេះនេះតែសូមលេងបាញ់ដោយទទួលខុសត្រូវនឹងអធិស្ឋានគ្នាផងណាកុំអោយគ្នាថ្ងៃសបាយទៅជាថ្ងៃអត់សបាយបើនិយាយអំពីកន្លែងបាញ់ទឹកវិញមិនដឹងជាត្រូវទៅបាញ់នៅកន្លែងណាខ្លះទេបើថារៀបគ្រប់កន្លែងចេះនេះបាញ់ Pub Street ស្ដាយអឺបឹងគីឡូស្ដាយមាត់ស្ទឹងឥឡូវមិនដឹងជាទៅកន្លែងតាណាកន្លែងតាណីទេហើយខ្ញុំកំពុងតែបរិយាយវីដេអូហ្នឹងគឺតែវីដេអូចាស់ទេកាលពីឆ្នាំមុនឥឡូវខ្ញុំកំពុងដេកផ្ទះនៅឡើយទេខ្ជិលតោខ្ជិលថតខ្ជិលលេងហត់អត់មានកម្លាំងដើរទេសើចិត្តកាត់វីដេអូហ្នឹងនៅផ្ទះទៅវីដេអូចាស់ចាស់ទេប៉ុន្តែឆ្នាំនេះមិនដឹងជាសប្បាយយ៉ាងណាយ៉ាងណីទេនេះវីដេអូឆ្នាំមុនសប្បាយប៉ុណ្ណេះផងជិះត្រឹមតែឆ្នាំនេះធំប៉ុណ្ណាប៉ុណ្ណៃទេមិនដឹងជាសប្បាយយ៉ាងណាទេសង្ឃឹមថាក្រោយព្រឹត្តិការណ៍អង្គរសង្ក្រានហើយនឹងការលេងសប្បាយរីករាយនៅកណ្ដាលក្រុងសៀមរាបនឹងធ្វើឲ្យមានភ្ញៀវទេសចរទាំងជាតិអន្តរជាតិកើនឡើងជួយដល់សេដ្ឋកិច្ចក្រុងសៀមរាបកាន់តែរីកចម្រើនជាងមុនតែបើថាមិនចេញក្រៅមិនកើតទេបើថាមើលវីដេអូនេះហើយក៏ជ្រើមជ្រួលដែរមើលរៀបជើងព្រួលសិនល្ងាចនេះហើយឆ្ងល់ដល់ពេលថ្ងៃឡើងអញ្ចឹងដូចស្ងាត់ដូចស្ងាត់អត់សូវមានប្រុសស្អាតស្អាតណាចេញក្រោយឲ្យឃើញសម្រស់គាត់សោះមើលទៅដល់ពេលយប់មិនដឹងជាគិតមកពីណាទេឆ្ងល់លោកអើយឆ្ងល់ហើយអ្នកអំពេញអ្នកបាត់ដបងអ្នកខេតផ្សេងផ្សេងក៏គេក៏ស្អាតប៉ុណ្ណេះមិនណាសាច់គេឡើងពោផង់ហើយត្រូវម្សៅត្រូវភ្លើងត្រូវទឹកទៀតផងក៏សាច់គេឡើងល្អរៀងរាល់ឆ្នាំដល់ពេលដែលខ្ញុំទៅថតវីដេអូទៅលេងនៅកណ្ដាល Pub Street ហ្នឹងខ្ញុំតែងតែកណប់សង្កល់ឃើញថាប្រុសស្អាតស្អាតហ្នឹងមកពីណាទេពេញ Pub Street ហើយបើថាស្បែកបើថាសាច់គេវិញឡើងល្អឡើងផោផង់មកដូចបដូរជែកចឹងឯងចឹងថាជាពេលវេលាមួយបញ្ចេញសម្រស់ហើយអញ្ចឹងបើយើងនៅផ្ទះទៀតមិនកើតទេចេញក្រៅមើលគេមើលឯងខ្លះទៅក៏លោជួបគូតនាតណៃណាដឹងបើនៅផ្ទះដឹងតែអត់ហើយយើងក្រៅអាចបានខ្លះបើថាមិនបានទេឲ្យវាអស់ចិត្តអញ្ចឹងណាឥឡូវដូចជាមិនកើតទេឲ្យកាត់វីដេអូប៉ុណ្ណឹងសិនហើយទៅរកលេងទឹកសិនបាទអរគុណច្រើនអ្នកទាំងអស់គ្នាដែលបានជួយមើលវីដេអូរបស់ខ្ញុំហើយកុំភ្លេច like share ម្នាក់មួយផងហើយបើក្នុងវីដេអូនេះមានរូបអ្នកទាំងអស់គ្នាបាទសូមស្គាល់ផង comment ម្នាក់មួយផងបើមានក្នុងវីដេអូនេះណាព្រោះថាខ្ញុំថតដោយចៃដន្យទេអញ្ចឹងមិនដឹងចំអ្នកណារណីណាបើឃើញ share និង comment ខ្ញុំម្នាក់មួយផងហើយសូមស្គាល់មុខផងណាបាទជួបគ្នានៅ Pub Street ទាំងអស់គ្នា see you.